ត្រីបាឡែនខៀវគឺជាសត្វដែលមានទំហំធំជាងគេបំផុតជាមួយនឹងទម្ងន់ប្រហែល180តោននិងមានប្រវែងខ្លួនរហូតដល់ទៅ30ម៉ែត្រឯណោះត្រឹមតែអណ្ដាតរបស់ពួកវាអាចមានទម្ងន់ស្មើនឹងសត្វដំរីមួយក្បាលចំណែកឯបេះដូងរបស់វាវិញគឺធ្ងន់ស្មើនឹងរថយន្តមួយគ្រឿងប៉ុន្តែសត្វត្រីបាឡែនខៀវព្រោះនៅដោយពឹងផ្អែកលើពពួកប្លង់តុងតូចៗធ្វើជាចំណីរបស់វាសត្វត្រីដ៏ធំក្នុងសមុទ្រស៊ីសត្វដ៏តូចៗជាពិសេសពួកប្លង់តុងដែលមានរូបរាងដូចជាសត្វបង្គានេះហៅថាក្រៀលត្រីបាឡែនខៀវមួយក្បាលអាចស៊ីសត្វក្រៀលបានចំនួន 36,000 គីឡូក្រាមក្នុងមួយថ្ងៃបាឡែនខៀវអាចហែលក្នុងល្បឿនចន្លោះពី8ទៅ30គីឡូម៉ែត្រក្នុងមួយម៉ោងពួកវាភាគច្រើនស្វែងរកចំណីរបស់ខ្លួនតាមរយៈការមុជចូលទៅដល់ជម្រៅប្រហែលជា500ម៉ែត្រត្រីបាឡែនខៀវមិនសូវមានសត្រូវច្រើននោះទេប៉ុន្តែគេដឹងថាពួកវាពេលខ្លះរងការវាយប្រហារដោយត្រីឆ្លាមនិងត្រីបាឡែនពិឃាតហើយជាច្រើនក្បាលបានរងរបួសនិងងាប់ជារៀងរាល់ឆ្នាំដោយសារត្រូវកប៉ាល់ធំបកនៅក្នុងមាត់របស់ត្រីបាឡែនខៀវមានសរសៃវែងៗដែលមានតួនាទីជាឧបករណ៍ចម្រោះយកប្រភពអាហារចម្បងរបស់វាគឺពួកប្លង់តុងពីទឹកពួកវាអាចផ្ទុកប្លង់តុងនិងទឹកបានទម្ងន់5000គីឡូក្រាមក្នុងមាត់ក្នុងមួយលើកមួយលើកបើទោះបីជាត្រីបាឡែនខៀវជាសត្វប្រមាញ់ចំណីអាហារនៅក្នុងទឹកជ្រៅក៏ដោយក៏ពួកវាតែងតែងើបឡើងមកលើផ្ទៃសមុទ្រដើម្បីដកដង្ហើមជានិច្ចដោយសារតែវាជាប្រភេទថនិកសត្វនៅពេលលេចចេញមកលើផ្ទៃទឹកត្រីបាឡែនខៀវបញ្ចេញខ្យល់ដកដង្ហើមរបស់តាមប្រហោងមួយដែលខ្យល់នោះត្រូវបានជះឡើងទៅលើដែលអាចមានកម្ពស់រហូតដល់ទៅ9ម៉ែត្រត្រីបាឡែនខៀវញីផ្ដល់កំណាត់កូនរៀងរាល់3ឆ្នាំម្ដងហើយជាធម្មតាបាឡែនញីមួយបង្កើតបានកូនត្រឹមតែមួយក្បាលប៉ុណ្ណោះកូនត្រីបាឡែនខៀវកើតមកអាចមានទម្ងន់រហូតដល់ទៅ3តោននិងមានប្រវែងប្រហែល8ម៉ែត្រត្រីបាឡែនខៀវដែលទើបនឹងកើតតែងតែត្រូវមេរបស់វាជួយនាំឡើងទៅលើផ្ទៃទឹកដើម្បីដកដង្ហើមជាលើកដំបូងរបស់វាកូនត្រីបាឡែនខៀវផឹកទឹកដោះច្រើនជាង600លីត្រក្នុងមួយថ្ងៃហើយកាន់ទម្ងន់90គីឡូក្រាមជារៀងរាល់ថ្ងៃសម្រាប់ឆ្នាំដំបូងរបស់វាត្រីបាឡែនខៀវជួនកាលហែលជាក្រុមតូចៗប៉ុន្តែភាគច្រើនពួកវាធ្វើដំណើរតែឯងតែឯងឬជាគូជាគូពួកវាធ្វើការតាក់ទងគ្នាដោយប្រើប្រាស់រលកសំឡេងខណៈក្នុងស្ថានភាពល្អធម្មតាត្រីបាឡែនខៀវអាចស្ដាប់ឮគ្នាពីចម្ងាយរហូតដល់1600គីឡូម៉ែត្រសកម្មភាពនេសាទយ៉ាងសកម្មបំផុតនាកំឡុងទសវត្សឆ្នាំ1900ពីសំណាក់ក្រុមអ្នកប្រមាញ់ត្រីបាឡែនដែលចង់បានប្រែងរបស់ពួកវាបានបណ្ដាលឲ្យត្រីបាឡែនខៀវស្ទើរតែផុតពូជបាត់ពីផែនដីខណៈត្រីបាឡែនដល់ទៅរាប់សែនក្បាលត្រូវបានសម្លាប់ទីបំផុតនៅឆ្នាំ1966គណៈកម្មការគ្រប់គ្រងការនេសាទត្រីបាឡែនអន្តរជាតិក៏បានផ្ដល់ការការពារចំពោះត្រីបាឡែនខៀវទោះបីជាបែបនេះក្តីចំនួនរបស់ពួកវាត្រឹមងើបឡើងវិញយ៉ាងតិចតួចប៉ុណ្ណោះបច្ចុប្បន្នត្រីបាឡែនត្រូវបានគេចាត់ទុកថាជាសត្វជិតផុតពូជនៅក្នុងបញ្ជីក្រហមរបស់អង្គការអភិរក្សពិភពលោក IUCN យោងតាមការប៉ាន់ស្មានគិតត្រឹមសពថ្ងៃមានត្រីបាឡែនខៀវចំនួនត្រឹមតែចន្លោះពី 10,000 ទៅ 25,000 ក្បាលប៉ុណ្ណោះដែលកំពុងរស់នៅក្នុងមហាសមុទ្រនៅលើផែនដីរបស់យើងនេះ